សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃនាយកទាំងពីរគណៈដោយសេចក្តីគោរពនិងនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថែគ្រប់ព្រះអង្គគ្រប់អានចំពោះលោកអ្នកដែលមានអាយុគ្រប់ព្រះអង្គផងដែរមួយលើក៏សូមចម្រើនពររាប់អានចំពោះញោមញាតិពុទ្ធបរិស័ទទាំងនៅក្នុងនិងក្រៅប្រទេសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅតាមបណ្ដាញសង្គម Facebook ក្តីក៏ដូចជាកំពុងតាមដានស្ដាប់តាមរយៈវិទ្យុសូលីដា 104.30 នៅក្នុងពេលវេលាឱកាសគ្រានេះដោយសេចក្តីរាប់អានផងដែរហើយជាពិសេសសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះវត្តមានរបស់លោកម្ចាស់ព្រះភិក្ខុចន្ទៈកយោរមចន្ទរាដែលបាននិមន្តជាវាគ្មិននៅក្នុងពេលវេលាឱកាសថ្ងៃនេះថ្ងៃនេះដោយខ្ញុំកណាត្មាភិបនឹងបាននិមន្តមកផ្សព្វផ្សាយពីអង្គជាមួយនឹងព្រះភិក្ខុរមចន្ទរាដោយអវត្តមានមិនបាននិមន្តចូលរួមពីលំចាស់ឆេងសីហាទេដូច្នេះថ្ងៃនេះគឺសូមហើយយកងារជាអ្នកសម្រួលក្នុងកម្មវិធីមិនជាបាននិយាយអីទេព្រោះទុកភារៈក្នុងការនិយាយបញ្យលនេះប្រគេនចំពោះព្រះអង្គដែលជាវាគ្មិនហើយសូមអធិស្ឋាននិងអត់ទោសអំពីសំណាក់កណាគុំចាស់ញាតិញោមពុទ្ធបរិស័ទផងដែរដោយភាពយឺតយ៉ាវសម្រាប់ថ្ងៃនេះលើសម៉ោងបន្តិចដូច្នេះមិនបានវែងឆ្ងាយទៅទៀតទេអាភិបចង់ចូលប្រធានបទតែម្ដងដោយប្រធានបទដែលចង់និយាយនឹងគឺដោយសារថ្ងៃមុនហ្នឹងបានធ្វើការ live ម្ដងហើយប៉ុន្តែញាតិញោមមិនទាន់បានស្ដាប់ពីប្រធានបទចឹងអាត្មាគាត់នឹងចង់លើកអំពីប្រធានបទដែលត្រូវនិយាយនឹងគឺនិយាយអំពីមង្គលសូត្រ38ប្រការនឹងមង្គលសូត្រ38ប្រការហ្នឹងគឺជាការត្រាស់ឆ្លើយតបទៅកាន់ពពួកទេវតារបស់ព្រះសម្មាសម្ពុទ្ធនឹងដែលគាត់ណាការស្វះស្វែងរកនៅមង្គលពាក្យថាមង្គលជាស្អីជាស្អីនឹងនាំឲ្យមានការបែកបាក់ចែកបាក់ចែកពួកគ្នាច្រើនសន្តានណាស់ហើយអញ្ចឹងទៅក៏ពពួកទេវតានឹងមិនមែនបែកបាក់ត្រឹមមនុស្សទេរហូតដល់ពពួកទេវតានឹងក៏មានការប្រកាន់រៀងរៀងខ្លួនចំពោះអាចារ្យនឹងក៏បែកបាក់តាមនឹងទៅរហូតយករឿងរ៉ាវទាំងអស់នឹងទៅសួរដល់ព្រះអង្គនឹងហើយព្រះអង្គក៏បានឲ្យពពួកទេវតានឹងចូលមកគាល់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យដឹងសេចក្តីពិតថាតើមង្គលនោះជាអ្វីនឹងបានជាព្រះសម្ពុទ្ធព្រះអង្គបានត្រាស់សម្ដែងហើយថ្ងៃមុននោះខ្ញុំកណាត្មាភិបទាំងពីរអង្គបានឡាយបាននិយាយបញ្យលម្ដងហើយតកតងនឹងមង្គលនេះមានន័យថាសេរីសួស្ដីឬក៏ក្តីសុខនឹងពាក្យថាមង្គលហើយមង្គលនេះវាកើតឡើងពីតាមរយៈផ្លូវកាយមួយតាមរយៈផ្លូវចិត្តមួយនឹងថ្ងៃមុនយើងបានឡាយនិយាយមកសារហើយហើយខ្ញុំកណាត្មាគាត់សង្ខេបប្រគេននឹងជូនប៉ុណ្ណឹងជាបន្តទៅទៀតនេះសូមប្រគេនភារៈក្នុងការបញ្យលអំពីមង្គលនៅក្នុងចំណុចនីមួយមួយប្រគេនចំពោះព្រះអង្គដែលជាវាគ្មិនដោយតទៅកណាសូមអរគុណខ្ញុំបកណាសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់ជាព្រះថេរៈគ្រូព្រះអង្គដែលមានវត្តមានស្ដាប់នៅក្នុងពេលនេះហើយចម្រើនពរដល់ញោមប្រុសស្រីគ្រប់គ្នាដែលកំពុងតាមដានស្ដាប់តាមរយៈវិទ្យុផងនិងក្នុងប្រព័ន្ធ Facebook ផងនៅក្នុងពេលនេះខ្ញុំកណាចង់ចូលរួមបញ្ចេញជាការយល់ឃើញតទៅរឿងមង្គលឬយើងនិយាយថាសេរីសួស្តី
សេចក្តីសុខអីចឹងមកមុននឹងនិយាយដល់ចំណុចនៃមង្គលសូត្រទាំង38ប្រការហ្នឹងខ្ញុំកណាចង់ទាញចំណាប់អារម្មណ៍របស់អ្នកស្ដាប់ទាំងអស់គ្នាហ្នឹងមកពិនិត្យមើលរឿងរ៉ាវនីតិនៃការកើតឡើងនឹងមង្គលនឹងតិចដោយដែលលោកម្ចាស់បានលើកឡើងចឹងថាពីសម័យដើមពីដើមឡើយហ្នឹងមនុស្សទាំងឡាយប្រកែកគ្នាវាមិនទាន់ដឹងរកខុសរកត្រូវយ៉ាងម៉េចដល់ពេលអញ្ចឹងអាគំនិតរបស់អាចារ្យទាំង3ពួកអ្នកយល់ឃើញនាំមកគេនោះវាសាយភាយទៅកាន់អ្នកផ្សេងផ្សេងមិនមែនត្រឹមតែមនុស្សវាធ្លាក់ទៅដល់ពពួកអមនុស្សមានទេវតាហើយរហូតដល់ព្រំទៀតផងហើយទេវតានឹងសោតពួកគាត់នាំគ្នាជជែកវែកញែកអំពីរឿងនឹងមិនដាច់ត្រាច់ដូចគ្នាយើងមើលនៅក្នុងរឿងហ្នឹងណាមនុស្សទាំងអស់ហ្នឹងរួមទាំងទេវតាមេព្រំហ្នឹងណាពួកគាត់កំពុងស្វែងរកអ្វីជាមង្គលអ្វីមិនជាមង្គលបើសិនបើយើងមើលទៅហាក់ដូចជាមានចេតនាល្អមិនអាក្រក់ទេព្រោះពួកគេកំពុងស្វែងរកអ្វីដែលជាមង្គលដូចជាមិនមានប្រាថ្នាឲ្យណាណាមួយដល់នៅសក្តិវិនិច្ឆ័យទេព្រោះកំពុងស្វែងរកផ្លូវស្រួលដូចគ្នាណាស្វែងរកមង្គលដូចតែគ្នាប៉ុន្តែហេតុព្រោះតែរឿងការយល់ហ្នឹងមិនដូចគ្នាមួយថាចេញផ្លូវនេះមួយថាចេញផ្លូវនោះដូចធ្លាប់មានមកថាម្នាក់គេថាមង្គលវាតកតងរឿងការឃើញអណាយើងឃើញអីហើយសបាយសបាយទៅមិនថាឃើញឃើញអីក៏ដោយឲ្យតែយើងគប់ចិត្តទៅវាមង្គលអាត្រង់សបាយហ្នឹងហើយសបាយភ្នែកសបាយចិត្តហ្នឹងទៅហ្នឹងគេថាមង្គលទៅហើយមកពួកទៀតក៏យល់ថាវាមិនសំខាន់ទេលើភ្នែកសំខាន់លើអាការលឺនេះលឺអីក៏ដោយឲ្យតែលឺព្រោះថាមានប្រយោជន៍ឬមិនមានប្រយោជន៍ចង់និយាយថាវាប៉ះពាល់ដល់គេឬអត់ក៏ដោយឲ្យតែខ្លួនឯងហ្នឹងគាត់ថាចំណេញឲ្យបានប្រយោជន៍ដល់ខ្លួនសុបាយពេញចិត្តទៅស្រួលត្រជាក់ទៅគេថាស្រួលត្រជាក់ហ្នឹងពីព្រោះអីនោះឬមួយក៏ស្រួលចិត្តទៅក៏ជាមង្គលទៅហ្នឹងគេយល់អញ្ចឹងហើយមកពួកទៀតគាត់ថាអាហ្នឹងវាមិនជាមង្គលទេព្រោះវាហាក់ដូចជាឆ្ងាយណាស់អ្នកអាពួកណាដែលយើងពាល់ត្រូវភ្លក់លិតអីចឹងទៅពួកណាដែលយើងពាល់ត្រូវមែនមែនណាដោយការដេកដោយការសេពអីរសជាតិអីយ៉ាងមកពួកអ្នកពលត្រូវនឹងបានចាត់ថាជាមង្គលវាដល់កម្រិតហើយនាំគ្នាយល់អញ្ចឹងពួកគេក៏ស្វែងរកផ្លូវដើម្បីបានសេចក្តីសុខទេវតាក៏ស្វែងរកព្រំក៏ស្វែងរកបើយើងមើលទៅក្នុងរូបភាពរួមថាហាក់ដូចជាមានចេតនាល្អទេព្រោះស្វែងរកមង្គលប៉ុន្តែព្រោះតែរឿងការយល់មិនដូចគ្នាវាកើតការឆ្លោះខ្ញុំកណ្ណានឹកឃើញដល់សភាពសពថ្ងៃរបស់សង្គមទូទៅខ្មែរយើងក៏អញ្ចឹងភាគច្រើនមនុស្សនាំគ្នានិយាយថាឥឡូវយើងត្រូវស្វែងរកវិធីដើម្បីធ្វើឲ្យស្រុកទេសនឹងចម្រើនរុងរឿងណាណាក៏និយាយបានដែររឿងចម្រើនរុងរឿងធ្វើយ៉ាងនេះឲ្យចម្រើនធ្វើយ៉ាងនោះឲ្យចម្រើនម្នាក់ម្នាក់នឹងសត្វតស្នេហាជាតិស្វែងរកវិធីដើម្បីឲ្យចម្រើនហើយបដិញ្ញារៀងរៀងខ្លួនថាខ្លួនគិតដើម្បីជាតិខ្លួនគិតដើម្បីជាតិប៉ុន្តែវាគួរឲ្យឆ្ងល់ដែរណាថាបើសិនជាយើងស្វែងរកផ្លូវត្រូវដូចតែគ្នាទេហើយគ្រាន់តែការយល់នឹងវាផ្សេងផ្សេងគ្នាវាជ្រៀសជ្រៀសគ្នាវាមិនទៅផ្លូវតែមួយសួរថាហេតុអីចាំបាច់កចម្រោះមែនអត់បើសិនជាយើងស្វែងរកផ្លូវដើម្បីនាំឲ្យបានក្តីសុខទាំងអស់គ្នាទេម្នាក់ណាក៏ចិត្តល្អម្នាក់ណាក៏ចិត្តល្អនិយាយឡើងសិតតែល្អទាំងអស់ប៉ុន្តែឥឡូវបើសិនជាយើងមានចេតនាល្អអញ្ចឹងឲ្យគ្រាន់តែការយល់ណាមួយតែចេញផ្លូវនេះមួយតែចេញផ្លូវនោះបើគ្រាន់តែការយល់នឹងមិនដូចគ្នាយើងអាចនិយាយគ្នាស្រួលគ្នាបានមានការជជែកវែកញែកតវ៉ាគ្នាវាជារឿងធម្មតាទេក្នុងការជជែកវែកញែកនោះប៉ុន្តែសួរហេតុអីបានចាំបាច់បង្កើតដល់ចំនួនរហូតដល់មានការតាមបំផ្លិចបំផ្លាញគ្នាវាគួរដល់ដឹកដល់កន្លែងហ្នឹងដែរណាមានអ្នកខ្លះផ្លិចអំពីបព្វចេតនារបស់ខ្លួនទៅក្នុងរង្វង់ពួកកណៈអីមួយអញ្ចឹងវាដើមឡើយបានពោលវាចាខ្លួនឯងថាខ្ញុំមកក្នុងទីនេះដើម្បីប្រាថ្នារកខុសរកត្រូវ
និយាយអញ្ចឹងក្នុងខាងដើមបាទដល់ពេលចាប់ដើមជជែកវែកញែកទៅវាធ្លាក់ដល់អាមិនមែនរកខុសរកត្រូវវាចាប់ដើមធ្លាក់រកអញរកអញជាអ្នកមានប្រជាប្រិយភាពអញជាអ្នកត្រូវអញជាអ្នកក្រាន់នៅក្នុងរវងហ្នឹងវាដោយតាចាស់បីពួកហ្នឹងឲ្យក្រែងរកសក់ដូចគ្នាតែមិនចាំបាច់បែងចែកពួកកណ្ណាបើថាឯងយល់វាមិនដូចគ្នាឥឡូវយើងទុកសិនព្រោះយើងវាមិនទាន់រកផ្លូវចេញឃើញប៉ុន្តែនៅតែមានស្នាមញញឹមនឹងគ្នាណាព្រោះយើងស្វែងរកសក់ដូចគ្នាតើបាទនៅសួរហេតុអីចាំបាច់ជិះជន់បំផ្លិចផ្លាញគ្នាទៅវិញទៅមកហើយកន្លែងហ្នឹងគួរគិតដែរណាតើអ្នកច្បាស់ទេតើអ្នកច្បាស់ក្នុងចិត្តទេថាខ្លួនឯងហ្នឹងបំណងល្អដល់ជាតិដល់សង្គមបើសិនមនុស្សមានបំណងល្អដល់ជាតិដល់សង្គមឲ្យគ្រាន់តែគិតឃើញថាឯងកាយយល់វាមិនដូចគ្នាវាអត់មានអីត្រូវជិះជន់ម្បាក់គ្នាទេអញ្ចឹងណាហ្នឹងវាគួរតែគិតកន្លែងហ្នឹងដែរបានជាខ្ញុំកណាទាញចំណាក់អារម្មណ៍យកមកគិតកន្លែងហ្នឹងពេលណាដែលយើងស្ដាប់ធម៌អាជាគណិតទស្សនៈទៅតាមរយៈលោកគ្រូណាលោកគ្រូណាដល់ខ្ញុំកំអោចដូចសម័យដើមដោយអាចារ្យ3ពួកនោះពួកយើងវាធ្លាប់មានរឿងចង់ទៅហើយទោះជាស្ដាប់លោកណាសំដែងធម៌ញោមណាគាត់និយាយបញ្ចូលពីគណិតទស្សនៈណាក៏ដោយបើយើងច្បាស់ក្នុងចិត្តថាខ្លួនរកខុសរកត្រូវណាវាអត់ចាំបាច់ទៅបដិសេធគ្រូណាហើយទៅបំភ្លេចបំផ្លាញទៅជិះជាន់គ្រូណាបង្អាក់បង្អន់គ្រូណាសាសនាទេវាគ្រាន់តែថាអើបើយើងដឹងថាកន្លែងនឹងមិនត្រូវទេយើងជួយបើបង្ហាញហេតុផលយើងជាមនុស្សឆ្លៀសជាងយល់ដឹងច្រើនជាងមានបដិភានជាងទេយើងគន់និយាយបែបក្របសង្កត់ហេតុផលអ្នកដតីហ្នឹងឲ្យគេហ្នឹងមកតាមខ្លួនព្រោះយើងវាមានហេតុផលច្រើនជាងហើយវាមានអាតម្រុយនៃផ្លូវត្រូវហ្នឹងច្រើនជាងយើងអាចថាមានប្រៀបជាងក្នុងការនិយាយក្នុងការបញ្យល់អីចឹងប៉ុន្តែវាមិនមែនជាពេលវេលាវាមិនមែនជាឱកាសក្នុងការកាច់បំផាក់គ្នាជិះជាន់នេះទេត្រង់កន្លែងហ្នឹងខ្ញុំកណាលើកឧទាហរណ៍ឧទាហរណ៍ថាបាក់សៃមកត្រង់ដែលវាជាប់នៅក្នុងសំណាញ់ណាបើសិនបើដើម្បីឲ្យចេញផ្លូវត្រូវដើម្បីឲ្យពួកអ្នកទាំងអស់នឹងបានសេរីភាពទាំងអស់គ្នាវាទោះតែសក់សັດទាំងអស់នោះវារួមកម្លាំងវារួមកម្លាំងគ្នាទៅតែស្លាប់ហើទៅវាអាចនឹងរួចអញ្ចឹងណានៅក្នុងរង្វង់នៃសំណាញ់នៅក្នុងពេលហ្នឹងវាអត់មានសត្វណាមួយគួរដល់ការថាអីអញស្លាប់ធំជាងឯងអញស្លាប់ធំជាងតូចជាងអញអត់មានអញ្ចឹងទេវាអត់មានជាពេលដែលត្រូវធ្វើអញ្ចឹងណាវាមិនមែនជាពេលដែលត្រូវស្វែងរកបន្ទុកយល់ពាក្យហ្នឹងវាមិនមែនជាពេលដែលត្រូវស្វែងរកបន្ទុកនោះបន្ទុករបស់យើងគឺថាធ្វើម៉េចឲ្យយើងឈ្នះសំណាញ់ព្រៀមដល់ពេលយើងហៅទៅផ្ទះទៅបានអាគួរដាក់បន្ទុកថាប៉ាកែមែនបើដល់ពេលក្នុងគណៈដែលនៅជាប់ក្នុងសំណាញ់ដូចគ្នាសួរថាហេតុអីចាំបាច់មកវាស់វែងរឿងស្លាប់រឿងកម្លាំងអញធ្វើច្រើនឯងអញធ្វើច្រើនអញក្រន់ជាងឯងអន់ជាងអញស្រាលជាងឯងវានៅលោកធម៌ច្រើនជាងអញ្ចឹងណាយើងលះបងច្រើនជាងឯងលះបងតិចអីអញ្ចឹងណាឯងមិនសូវត្រូវយើងត្រូវជាងហើយរហូតដល់ការកើតចំនួនរោគបន្ទុកក្នុងចន្លោះនោះវាត្រូវទេអាការរោគបន្ទុកក្នុងចន្លោះនោះចង់និយាយថាខ្លួនក្រន់ក្នុងចន្លោះហ្នឹងហើយក៏ក້ອຍក៏សុបាយចិត្តសុបាយចិត្តនៅក្នុងភាពវង្វេងណាថាខ្លួនឯងនឹងមានជ័យមានជំនះមានជោគអញក្រន់បើអញឈ្នះអញអីចឹងទៅប៉ុន្តែពេលមើលដោយរូបភាពរួមគឺនៅក្នុងសំណាញ់តែមួយបាក់សៃណាបាទយើងនិយាយអំពីសង្គមកាលណាសង្គមមួយកើតវិបត្តិអ្នកទាំងអស់គ្នារងទុកទាំងអស់មែនទេវាអត់មែនជាពេលដែលយើងត្រូវរោគបន្ទុកដោយការបច្ចេកគ្នាថាអញក្រន់យ៉ាងណាអញក្រន់យ៉ាងណាអញជេរជំនះអញមិនមែនជេរជំនះពួកយើងឈ្នះហើយពួកនេះចាញ់អញ្ចឹងណាវាអត់មានអញ្ចឹងព្រោះវាកំពុងតែរងទុករួមគ្នានោះវាគួរតែរួមកម្លាំងគ្នាហើយយកកម្លាំងរួមនឹងឯងទៅយកឈ្នះនោះទៅយកឈ្នះអាភាពរួមរត់មកពីក្រៅអានោះมันគួរដល់បន្ទុកវាអញ្ចឹងណាតែបើនិយាយមិនតាក់ទងសង្គមទេនិយាយទូទៅតាក់ទងសត្វលោកថាសត្វណាក្រោមអវិជ្ជាដែរអញ្ចឹងប្រសាមពុទ្ធថាសត្វលោកនោះគឺស្ថិតក្រោមសំណាញ់អវិជ្ជាទាំងអស់អត់មានតនណាមួយរួចចាក់វ៉ដាក់សង្សារសោះ
ហើយសួរថាហេតុអីបានជាត្រេកអរមានជ័យជំនះអីប្រកួតប្រជែងនេះនឹងចន្លោះហ្នឹងវាអត់ណាវាគួរថាដឹងតួនាទីថាអើបើអញក្នុងនាមជាអ្នកចេះអញជាអ្នកយល់ដឹងរោគផ្លូវត្រូវក្រាន់បើជាងគេទីកុលបុត្រមានសមត្ថភាពអញ្ចឹងណានឹងក៏បីបើកបង្ហាញដល់ជនតីដោយហេតុដោយផលអូទាញជនតីមករោគផ្លូវត្រូវប្រើកម្លាំងបោះខ្លួនដើម្បីទាញអ្នកដែលកំពុងធ្លាក់ទៅទីទៀមឲ្យមកទីខ្ពស់បើអ្នកឯងត្រូវការប្រជែងប្រជែងជាមួយនឹងអាភិបអវិជ្ជមានរបស់មនុស្សអញ្ចឹងណាកុលបុត្រអ្នកមានសមត្ថភាពក៏បីប្រើការប្រកួតប្រជែងជាមួយភាពអវិជ្ជមានរបស់មនុស្សដែលនៅក្នុងសង្គមមួយខ្លួនតែមិនមែនជាការយកភាពចេះដឹងសមត្ថភាពរបស់ខ្លួនទៅជិះជាន់បុគ្គលរោគបន្ទុកទេអាហ្នឹងគេហៅថាពួកញីអញ្ចឹងពួកដែលយកឈ្នះមនុស្សទន់ខ្សោយដូចគ្នាទាំងតែខ្លួនឯងក៏នៅក្នុងសំណាញ់ហ្នឹងដែរណាគេហៅថាប្រភេទពួកញីកុលបុត្រខ្មែរអ្នកមានសមត្ថភាពក៏បីយកសមត្ថភាពរបស់ខ្លួនហ្នឹងទៅប្រជែងជាមួយនឹងភាពអវិជ្ជមានរបស់មនុស្សក្នុងសង្គមដូចខ្លួនធ្វើអ្នកដតីនឹងឲ្យប្រហាក់ផែលខ្លួនឬស្មើនឹងខ្លួនដើម្បីយកកម្លាំងរួមអញ្ចឹងណាពួកយើងទៅតែឯងវាមិនរួចការយកឈ្នះអវិជ្ជាទៅតែឯងក៏មិនរួចដែរអញ្ចឹងណាស្របពីរឿងក្នុងសង្គមដោយនឹងក្រុមគ្រួសារពួកគណៈក្រុមហ៊ុនការងារក៏ដោយការទៅតែឯងវាច្រើនទៅមិនរួចដល់ពេលយើងក៏បីបង្កើនសមត្ថភាពខ្លួនឯងនឹងអ្នកដតីនឹងប្រហើយក្រោយយកកម្លាំងរួមទៅច្បាំងយើងនិយាយស្ដាប់ថាអញ្ចឹងអាហ្នឹងបានគួរដល់ការដាក់បន្ទុកថាយើងឈ្នះហើយយើងចាញ់ហើយអញ្ចឹងណាបាននៅក្នុងចន្លោះហ្នឹងវាជាចន្លោះដែលយើងនិយាយស្ដាប់ថាជាចន្លោះជាពេលវេលាដែលត្រូវកពលកគណៈកពួកកកម្លាំងវាមិនមែនជាពេលដែលយើងត្រូវសោយសបាយថាមួយក្រន់អញអអញអញក្រន់ជាងឯងឯងអន់ជាងអញមានបន្ទុកហើយអញ្ចឹងអត់មានអញ្ចឹងទេអត់មានត្រូវសបាយក្នុងរឿងហ្នឹងហើយឃើញអ្នកដតីផ្សេងនឹងកើតទុកវិនិច្ឆ័យអញ្ចឹងទៅអង្គុយសោយបានទេអាហ្នឹងយល់ច្រឡំធំអាកន្លែងហ្នឹងដូចរឿងអាចារ្យ3នាក់អញ្ចឹងរោមទាំងទេវតាដែលជាបពួកគណៈរបស់គាត់ហើយក្រែងពួកគេនឹងកំពុងតែស្វែងរកផ្លូវនៃមង្គលអីសួរថាហេតុអីបានចាំបាច់ឆ្លោះគ្នារហូតដល់វេ12ឆ្នាំនោះរួមទាំងទេវតាផងទេវតានោះក៏មានការឆ្លោះគ្នាដែររយៈពេល12ឆ្នាំ12ឆ្នាំនោះក៏រកដំណោះស្រាយមិនឃើញក៏បានទៅសួរព្រះអិនគាត់ថាព្រះអិននឹងគាត់ក្រាន់បើណាញោមណាញោមដែលធ្វើបុណ្យប្រាថ្នាទៅកើតព្រះអិនឬថាជាសាវកព្រះអិនញោមចាំស្ដាប់មើលតើព្រះអិនយ៉ាងម៉េចដល់ពេលទៅសួរព្រះអិនព្រះអិនគាត់ងឹតឈឹងគាត់ថាអញក៏មិនដឹងដែរមិនដឹងថាផ្លូវនៃមង្គលនោះវាយ៉ាងម៉េចទេឥឡូវនេះមានប្រសាមពុទ្ធត្រាស់ដឹងហើយព្រះអង្គនៅឯវត្តចេតពុណ្ណោនឹងចាប់ដើមរកព្រះពុទ្ធណាឥឡូវយើងទៅពឹងព្រះនេះញោមតាមកន្លែងនេះតណាទេវតានឹងទៅពឹងព្រះអិនដែលគាត់ថាជាមេខ្លួនមានយសមានសក្តិអំណាចអីក្រាន់បើអញ្ចឹងណាព្រះអិនថាយើងក៏ងឹតដែររឿងផ្លូវហ្នឹងឥឡូវយើងទៅសួរព្រះទៅពឹងព្រះម្ដងតើគេពឹងព្រះដូចម្ដេចពេលនោះព្រះអិនបានប្រើទេវបុត្រម្នាក់អ្នកឆ្លៀវឆ្លៀសក្រាន់ហ្នឹងឲ្យយកបញ្ហាហ្នឹងទៅសាកសួរប្រសាមពុទ្ធហើយទទួលចម្លើយវាប្រសាមពុនមកផ្សព្វផ្សាយដល់ពួកគណៈទេវតាព្រមទាំងមនុស្សផងទេវបុត្រនោះគាត់ចុះមកហើយគាត់ឈរគាត់មិនអង្គុយទេគាត់ប្រញាប់ទៅវិញព្រោះគាត់យល់ថាកន្លែងមនុស្សដូចកន្លែងសម្រាមអញ្ចឹងគាត់មិនចង់នៅយូរទេវាលៀបដូចអ្នកក្រងដែលធ្លាប់រស់នៅស្រួលចុះទៅស្រែអញ្ចឹងគេមិនហ៊ានជន់ពួកស្និទ្ធណាទៅឈរច្បិចច្បិចអញ្ចឹងលៀបមិនចង់ទៅតាមមកផ្លែទេអាចទៅសួរបញ្ហាអាចត្រឡប់ទៅវិញដល់ពេលគាត់មកឈរគាត់ក៏បានសួរបញ្ហាហ្នឹងទៅប្រសាមពុទ្ធប៉ុន្តែដំបងដៃគាត់ប្រាប់ដែរថាបើពុទ្ធផងដល់ចម្រើនហើយអ្វីទៅជាផ្លូវនៃមង្គលទេវតាហ្នឹងជជែកគ្នារយៈពេល12ឆ្នាំនៅតែរំឃើញសូមព្រះអង្គសម្ដែងប្រាប់ផងញោមគិតមើលការពឹងពាក់របស់ទេវតាទៅកាន់ប្រសាមពុទ្ធតើគេពឹងអ្វីតើគេនឹងបានទៅផ្ដេកខ្លួនទៅក្រាបលូនក្បែរព្រះពុទ្ធហើយឲ្យព្រះពុទ្ធប្រសិទ្ធិពរជ័យដាក់បញ្ចូលឬយ៉ាងម៉េចអត់ទេណាគឺគ្រាន់តែទៅសួរប្រសាមពុទ្ធដដែលតើផ្លូវត្រូវនោះវាយ៉ាងម៉េចធ្វើទៅហើយនាំឲ្យកើតមង្គលវាយ៉ាងម៉េចសូមព្រះអង្គប្រាប់ផងដល់ពេលប្រាប់រួចហើយយ៉ាងម៉េចទៀត
តែខ្ញុំកណាយកទៅវិញហើយយកទៅបដិបត្តិតែប៉ុណ្ណោះអាត្រង់កន្លែងហ្នឹងគេហៅថាពឹងប្រាស្រ័យការពឹងប្រាស្រ័យគឺពឹងអញ្ចឹងយើងអាចនឹងពឹងគេបានគឺពឹងឲ្យគេបង្ហាញផ្លូវមិនមែនជាការទៅដេកអសកម្មឲ្យគេនឹងសាងក្តីសុខដោយការចាប់បញ្ចូលឲ្យតែម្ដងវាអត់បានទេវាអញ្ចឹងទេវតាម៉េះគង់ទៅពឹងបពុតអញ្ចឹងយើងឯនេះពឹងទេវតាយើងណាយើងនេះសព្វអរិយអ្នកតាពឹងទេវតាឯទេវតាឯនោះល្ងងពឹងបពុតដល់ពេលទេវតាទៅពឹងបពុតទេវតាពឹងត្រូវសូមឲ្យព្រះអង្គសម្ដែងផ្លូវផងខ្ញុំកណាយកទៅបដិបត្តិខ្ញុំសាកកត់មើលយើងវាឆោតទីទេវតាឆ្ងាយណាហើយយើងទៅពឹងទេវតាឯទេវតាទៅពឹងបពុតដល់ពេលទេវតាទៅពឹងបពុតទេវតាត្រឹមតែទៅសួរបញ្ហាធរតែប៉ុណ្ណោះអញ្ចឹងវាគួរដល់ការគិតដែរថាយើងគួរពឹងបពុតយ៉ាងម៉េចសប្ដងថ្ងៃនេះព្រះអង្គគង់នៅគេពឹងអញ្ចឹងចុះបរិណពានទៅហើយនិយាយអីលេងបានទេបរិណពានទៅសូន្យបាត់ទៅហើយនេះតើពឹងអាម៉េចសម័យមុនព្រះអង្គគង់នៅនិយាយគ្នាស្ដាប់បានមេទៅសុភះសុំទៅក្រាបលូនមេគង់ទៅជួយមិនបានហើយចុះសប្ដងថ្ងៃនៅសល់តែរូបតំណាងនៅសល់តែដុំថ្មដែលជារូបតំណាងឬក្រដាស់សន្លឹកឯជារូបតំណាងនេះហើយសាប់បានរំលឹកទៅសុភះហើយកើតក្តីសុខឲ្យសង្គមរុងរឿងអីជាដើមរកស៊ីមានបានតិចជុំតើវាទៅរួចអត់វាអត់ណាវាទៅរួចទេអញ្ចឹងបើសិនជាយើងគិតកន្លែងហ្នឹងយើងគួរត្រឡប់មកពឹងឲ្យត្រូវវិញការពឹងពុទ្ធឲ្យត្រូវណាពុទ្ធាំងសនាងកឆាមិនេះគឺពឹងសុំការបញ្យលតែប៉ុណ្ណោះឥឡូវបើព្រះអង្គប្រែកនៅពៀនថាណានាបញ្យលមានតែមើល3ដកហ្នឹងទៅបើថាខ្ញុំកណានៅមើលបញ្យលទីពឹងប្រសងទៅពឹងប្រសងយ៉ាងម៉េចលោកជួយបញ្យលទៅតែប៉ុណ្្នឹងឯងប៉ុន្តែលើយើងមើលសពថ្ងៃមើលនាំគ្នាទៅពឹងប្រសងពឹងយ៉ាងម៉េចវិញឲ្យតែចូលទៅកាន់វត្តភ្លាមនោះគាត់មានអារម្មណ៍ថាខ្លួនគាត់នឹងជាអ្នកស្រេកខ្វះខាតនៅសេរីសុស្ដីហើយវិខុសសាមណេរដែលនៅក្នុងវត្តនោះមិនថាលោកនឹងបួសទៅយ៉ាងណាយ៉ាងណាទេដឹងថាជាឃ្លាំងនៃសេរីសុស្ដីយើងត្រូវអង្វរសុំដែលការឲ្យរបស់នេះរបស់នោះជាធ្នូទៅលោកហើយលោកនឹងប្រទានសេរីសុស្ដីមកទៅនោះគ្នាយល់យ៉ាងខ្ញុំកណាគិតគិតលក្ខណៈបែបហ្នឹងហាក់ដូចជាព្រហ្មញ្ញសាសនាអញ្ចឹងបរិស័ទរបស់ព្រហ្មញ្ញណាពួកគេមានទំនុកចិត្តទៅលើមេរបស់គេតែម្ដងដោយខ្លួនគេមិនបាច់ចាំធ្វើអីទាំងអស់ត្រឹមតែធ្វើការអង្វរកទៅលើសេវៈវិស្ណុណារាយតែប៉ុណ្ណឹងហើយវិស្ណុណារាយព្រមឬប្រអិនរបស់គេនេះណាធ្វើតួនាទីជាអ្នកសាងសក់ឲ្យតែម្ដងអានឹងរឿងរបស់គេយើងមើលលក្ខណៈទៅដូចគ្នាដែរគឺថាពួកគេនឹងគឺមិនចាំបាច់ពឹងខ្លួនឯងទាំងអស់ទៅទៅធ្វើកម្មវិធីបូជាយ៉ាញ់ហ្នឹងទៅអង្វរសុំទៅសូត្រមន្តសូត្រវេទហ្នឹងទៅព្រមឯនោះជាអ្នករៀបចំក្តីសុខទុកឲ្យទៅហើយសេវៈនោះជាអ្នកចាំទទួលទៅហើយទៅនៅជាមួយសេវៈនឹងទៅនឹងគេថាអញ្ចឹងរឿងពិតមិនពិតប៉ុន្តែគេថាអញ្ចឹងដល់ពេលមកយើងពុទ្ធពធប្រសងពុទ្ធាំងសនាងកឆាមិធម្មាំងសនាងកឆាមិសង្ឃាំងសនាងកឆាមិដល់ពេលទៅពឹងពុទ្ធពធប្រសងគឺទៅដេកចាំដូចគ្នាមានអ្នកដេកចាំច្រើនណាស់ពុទ្ធសាសនិកសពថ្ងៃនេះហៅគាត់ថាពុទ្ធសាសនិកទៅចុះពួកគាត់នឹងពាក់ស្លាកថាពុទ្ធសាសនានោះពុទ្ធសាសនិកសពថ្ងៃនាំគ្នាទៅសំពះពុទ្ធពធប្រសងនឹងដូចជាការសំពះដូចជាសាវករបស់ព្រាមសំពះព្រហ្មញ្ញអញ្ចឹងសំពះអតិទេពរបស់គេអញ្ចឹងដូចគ្នាណាញោមអញ្ចឹងឃើញថាការពឹងពាក់នឹងមិនត្រូវទេពុទ្ធពឹងមិនបានព្រះអង្គប្រេតនិព្វានទៅហើយឥឡូវមានតែពឹងប្រសងមានតែការសុំការបញ្យលពីលោកតែប៉ុណ្ណោះពួកគាត់ឃើញថាលោកជាអ្នកស្និទ្ធនឹងព្រះជាងយើងវារវល់មិនបានរៀនសូត្រមិនដឹងថាម៉េចខុសម៉េចត្រូវណាតើតើផ្នែករឿងពធនេះដល់ពេលគាត់ឃើញថាលោកជាអ្នកបានរៀនសូត្របានយល់ដឹងនៅគៀកក្រាន់បើជាងអញ្ចឹងទៅសួរនាំទៅបើសួរនាំលោកទេលោកមិនយល់ដែរទេគាត់ទៅមើលសភៅទៅបើមើលទៅនៅតែមិនយល់ទៅសួរអ្នកផ្សេងទៅកន្លែងណាគេយល់បានទៅរកកន្លែងហ្នឹងទៅអញ្ចឹងហ្នឹងបានឈ្មោះថាពឹង
ព្រះពុទ្ធឲ្យត្រូវបឹងត្រង់ណាត្រង់ថាព្រះអង្គអ្នកសំដាយមេរៀនហ្នឹងបើកុំមានព្រះអង្គយើងទៅរួចអត់ហេខ្ញុំក៏ណាមបានព្រះអង្គណាព្រះអង្គព្រះនៅពៀនថយប៉ុន្តែបើកុំតែមានព្រះស្មានតែយើងដឹងផ្លូវត្រូវអញ្ចឹងទោះជាព្រះអង្គបានបញ្យល់ផ្ទាល់ប៉ុន្តែការយល់មេរៀនរបស់ព្រះអង្គឈ្មោះថាពឹងព្រះហើយដែលយើងបានដើរផ្លូវត្រូវសពថ្ងៃហូតដោយសារព្រះអ្នកបញ្យល់នោះអញ្ចឹងឈ្មោះថាពឹងព្រះដែរពឹងដដែលហើយពឹងប្រសងត្រង់ណាទៅត្រង់ថាលោកជួយបញ្យល់តនោះធ្វើបុណ្យកុសលជាមួយលោកអញ្ចឹងទៅវាជាបុណ្យកុសលផងការស្វាយទានស្វាយអីនោះការយកប្រសងជាគំរូនោះអញ្ចឹងទៅហើយសួរនាំបញ្ហាអំពីប្រសងអញ្ចឹងទៅនោះក៏ជាឈ្មោះថាជាការពឹងលោកដល់ពេលពឹងព្រះធម៌ពឹងត្រង់ណាប្រឹងត្រង់ថាអ្នកឯងយល់ហើយទៅបដិបត្តិគ្នាកាត់ប្រយោជន៍ទេបើអ្នកដំណើរផ្លូវដំណើរផ្លូវខុសនោះវាអត់កាត់ប្រយោជន៍តែបើអ្នកបានយល់ពីព្រះធម៌ដំណើរផ្លូវត្រូវវាកាត់ប្រយោជន៍សង្ឃបច្ចុប្បន្ននិងប្រាក់លោកផងសក់ជាលោកីនិងសក់លោកកតរៈផងនឹងឈ្មោះថាពឹងព្រះធម៌ត្រង់នោះឯងអញ្ចឹងណាអាកលែងហ្នឹងញោមគួរដល់ការគិតណាទេវតាគាត់មិនបានយល់មិនបានដឹងអ្វីជាមង្គលទេគាត់ក៏ល្ងងដូចគ្នាប៉ុននោះដែលជាប្រធាននៃទេវតាដែលយើងចំណាំធ្វើបន់វឋនានោះណាសម្បីតែរឿងផ្លូវខុសផ្លូវត្រូវគាត់មិនដឹងផងគាត់មកសួរព្រះមកពឹងព្រះដូចតែគ្នាទេឥឡូវព្រះអង្គមានតែហើយសួរថាយើងទៅសម្បាច់សម្ពះទេវតាមានព្រមទៅអីទៀតទេវតាមានព្រមជួយអីបានបើនិយាយពីព្រមវិញព្រះអង្គត្រាស់ដឹងឲ្យភ្លាមគាត់ចោះមកមុនគេព្រមគាត់ដឹងបរិវិតកៈរបស់ព្រះថាឯងប្រសាពុនមិនប្រងសំដែងធរទេអ្នកសัตว์លោកវិញនេះហើយយូរយូរត្រាស់ម្ដងប្រងពង្ងើយយ៉ាងម៉េចចុះមករតនីប្រសាពុតពជីវរមកដូចតែលោកអញ្ចឹងមកលតិគងមកខាងច្រត់ដីទៅបញ្ឈរទៅគងមកខាងលើកដៃវន្ទាសុំអរតនីព្រះអង្គនឹងសំដែងធរទៅព្រោះសัตว์ដែលមានឧបនិស្ស័យអាចនឹងយល់ធរនឹងក៏មានដែរមិនសាបសូន្យនោះអស់ទេខ្ញុំគិតមើលពួកគេនឹងមានការពឹងពាក់ទៅលើព្រះពុទ្ធដែរហ្នឹងហើយយើងមានព្រះពុទ្ធជាចម្ហោទៅហើយមានព្រះធម៌មានព្រះសង្ឃហើយសួរថាហេតុអីបានទៅជាពឹងរឿងអ្នកអស់នោះវិញវាអញ្ចឹងណាវាយ៉ាប់ដែររឿងបរិស័ទរបស់យើងនឹងគួរស្វែងយល់កន្លែងហ្នឹងខ្ញុំរឿងមង្គលឥឡូវខ្ញុំកណានិយាយរឿងមង្គលតិចចុះថ្ងៃមុនបានធ្វើការនិយាយម្ដងហើយតែវាមិនបាននិយាយតាមវិសុខរឿងមង្គលនេះខ្ញុំដែលពាក្យខ្មែរយើងអាចនិយាយចំនួនបានទៀតថាសេរីសួស្តីលៀបសំណាងសុខអីចឹងណាសេចក្តីចម្រុងចម្រើនភាសាខ្មែរយើងវាវែងឆ្ងាយឬថាបុណ្យកុសលយ៉ាងចុះរឿងមង្គលនេះវាតាក់ទងរឿងកាយហើយនិងចិត្តបើអ្នកធ្វើអីហើយធ្វើឲ្យកាយរបស់អ្នកចម្រើនណាធ្វើឲ្យកាយរបស់អ្នកវាស្រួលវាសុខសានអានឹងចាត់ថាជាមង្គលរបស់មនុស្សប៉ុន្តែត្រូវដឹងថាមង្គលមួយប្រភេទទៀតវាតាក់ទងរឿងផ្លូវចិត្តបើអ្នកទៅធ្វើរឿងបាបកម្មដើម្បីកាយអ្នកសុខហ្នឹងមិនជាមង្គលទេអញ្ចឹងណាព្រោះកាលណាចិត្តយើងជាទុក្ខចិត្តយើងរងអកុសលវានឹងបំផ្លាញកាយជាសុខវិញក្នុងទីនេះគឺសំដៅយកការធ្វើទាំងវើណាដែលជាទាំងវើសុចរិតការប្រឹងប្រែងរកស៊ីមានលុយមានកាក់មិនខ្ជិលច្អូសណាមានមុខវិជ្ជាច្បាស់លាស់រកប្រាក់ខែប្រាក់ចំណូលនឹងបានគ្រប់គ្រាន់ចាយវាយបែងចែកទ្រព្យនឹងឲ្យត្រូវតាមធម៌មកភិកនឹងបែងចែកចិញ្ចឹមអ្នកមានគុណដែលជាភិរៈខ្លួនពុកម្ដាយក្នុងពុទ្ធសាសនាលោកបរៀនអញ្ចឹងមកភិកទៀតចាយទៅលើប្រពន្ធនិងកូនដែលជាភិរៈរបស់ខ្លួនមកភិកទៀតចាយទៅលើពពួកញាតនិងអ្នកអត់ទីពឹងមិត្តអាមាត្រពូអ្នកទូទៅមកភិកទៀតចំណាយទៅលើសង្គមហើយមកភិកទៀតភិកទី5ចំណាយទៅលើសាមណព្រាហ្មណ៍ក្នុងការបំពេញបុណ្យកុសលអាត្រង់ដែលយើងប្រឹងប្រែងរកស៊ីប្រឹងប្រែងរៀនសូត្រពឹងទៅលើខ្លួនឯងនោះណារួមទាំងវាការថែទាំសុខភាពតែធំបរិស្ថានធ្វើម៉េចឲ្យវាស្រួលឲ្យវាសុខឲ្យវាសบายនេះបើយើងនិយាយខ្លីៗថាធ្វើម៉េចឲ្យប្រទេសយើងស្រួលហើយលោកនិយាយយ៉ាងមិនយល់ណាធ្វើម៉េចឲ្យប្រទេសយើងវាស្រួលប្រហែលនឹងប្រទេសគេនោះដែលគេរស់ស្រួលឃើញគេមង្គលជាងយើងហ្នឹងលោកចាស់ទូស្គាល់ការពិតអត់ថាជនជាតិថៃមានមង្គលជាងយើងមានណាជនជាតិថៃគឺថារូបភាពគេ
ស្រស់ថ្លាស្អាតបាតកំឡុងមមួនជាងខ្មែរហើយមិនសូវឈឺមិនសូវតកាត់មានពេលវេលាគ្រប់គ្រាន់មានលុយកាក់ចាយជាងយើងសួរថាគេនឹងសួរថាគេនឹងគេនេះដែរគេសពះដុំថ្មសពះអ្នកតាដែរថាមានថៃមិនមែនអត់ទេប៉ុន្តែពួកអ្នកយល់ត្រូវណាដោយច្រើនគេមានច្រើនជាងយើងថៃថៃក៏មានដែររឿងសពះអ្នកតាអីពឹងពាក់លើយើងយ៉ាងមានដែរប៉ុន្តែអាពួកអ្នកយល់ត្រូវណាយល់ផ្លូវត្រូវនឹងច្រើនភាគរយជាងដល់ពេលអញ្ចឹងមានកម្លាំងក្នុងការអូសប្រទេសគេឲ្យរុងរឿងតែយើងអាអ្នកពឹងដុំថ្មនឹងមានដែរតែមានច្រើនពេកវាច្រើនពេញទឹកពេញដីទៅណាច្រើនច្រើនរហូតដល់គិតថារឿងសង្គមមិនតាក់ទងខ្លួនដល់ពេលគិតអញ្ចឹងអត់រវល់ដល់ពេលអត់រវល់លុយក្រទៅដល់ពេលក្រទៅកើតរោកើតកាពះទាំងអស់គ្នាទៅក៏មិនដឹងទៅរោផ្លូវចេញណាក៏ទៅសំពះព្រះអង្គដងការទៅនៅមុខវាំងនោះទៅសំពះហើយសំពះទៀតរត់ទៅសល់ទៅក៏មិនឃើញទៅណាសោះដល់តំបែនតែនទៅគិតខ្លីថាអូពុទ្ធសាសនានឹងមានប្រយោជន៍ស្អីពឹងព្រះមានបានអីមិនឃើញអីសោះអស់ទៅលុយវាទៅជាចឹងដល់តំបែនតែនអ្នកខ្លះធ្វើបន់មានអីសោះឃើញតែខាតពួកគាត់ទៅរកចំនួនក្នុងបន់វាចេញតែផ្លូវនឹងអស់ទៅមកអំពីមិនយល់ការពើថាក្តីសោះបើសាមពុទ្ធសំដែងវាតកតរឿងកាយកាយរបស់អ្នកសោះបានយាយសួរស្ដាប់ថាស្រុកយើងរស់ស្រួលបើដល់ធ្វើម៉េចឲ្យទៅរស់ស្រួលវាចឹងយើងសាកគិតមើលបើនៅក្នុងផ្ទះមួយផ្ទះនោះសិតតែសម្រាមក៏លងក៏ខ្វក់មានបងមានអាចជ្រូកមាន់ទានឹងនៅខាងក្រោមខាងលើសត្វបុកវិញពីងហើយទាំងក៏លងមិនដែរបោះមិនដែរជូតស្អុយស្មោកគ្រប់សួរថាកើតអីខ្លះនៅលើរាងកាយរបស់យើងវាសិតតែមានរោគណារោគស្បែករោគដំមោះរោគអីរោគមកសពមកគ្រប់ពេលណាដែលយើងសម្អាតវាណាធ្វើឲ្យវាស្អាតទៅកាយក៏វាស្រស់ថ្លាទៅខ្យល់ក៏ដង្ហើមក៏បរិសុទ្ធតាមនោះទៅបើមានរបស់ហូបចុកគ្រប់គ្រាន់ស្លៀកពាក់ស្អាតបាទទៅកាយក៏រស់បានយូរយ៉ាងទៅអាយុក៏វែងយ៉ាងទៅអានឹងវាអញ្ចឹងណាមានគុលវាតកតងនឹងរឿងផ្លូវកាយនឹងមកភាកញោមធ្វើអីក៏ដោយដែលវាកើតប្រយោជន៍ទៅដល់ផ្លូវកាយរបស់ខ្លួនណាគឺធ្វើឲ្យកាយរបស់យើងនឹងសុខស្រួលរស់បានយូរអញ្ចឹងណាមិនមែនថាការរស់នៅវាចេះតែសុខរហូតទេវាគង់តែមានទុក្ខតែរឿងជ្រាបជាធិមរណៈប៉ុន្តែមុននឹងជ្រាបជាធិមរណៈគឺវារស់ស្រួលយើងយល់មិនពិបាកយល់ណាភាសាហ្នឹងគឺរស់ស្រួលធ្វើម៉េចគេហៅរស់ស្រួលវាមិនឈើមិនថ្កាត់វាមិនខ្វះខាតមានហូបចុកមកល្មមគ្រប់គ្រាន់ពេលវេលាដើរហើយអញ្ចឹងណាសុខភាពមាំមួនទៅតាមវ័យមិនមែនឈើដេកអប់កាពះរៀងតែខ្លួនអញ្ចឹងណាពេលណាដែលយើងព្យាយាមធ្វើអ្វីក៏ដោយដែលវាជាប្រយោជន៍ដល់ក្តីសុខផ្លូវកាយរបស់យើងផងគេផងអានឹងចាត់ទុកថានេះជាផ្លូវនាំទៅរកមង្គលដល់ពេលក្តីសុខផ្លូវកាយអានោះឯងហៅថាមង្គលអញ្ចឹងណាសេរីសួស្តីវានៅលើនោះឯងបានអ្នកខ្លះទៀតគាត់យល់ថាមង្គលលៀបសំណាងវានៅលើដុំថ្មនៅលើមែកឈើនៅលើខ្នាយជ្រូកនៅលើស្អីស្អីណារបស់គាត់នៅលើស្អីដូចខ្មែរយើងសុភះស្អីក៏សុភះដែរខ្មែរយើងអាចឆ្កែក៏សុភះដែរឲ្យទៅគាត់យល់ថាត្រូវវាទៅចិញ្ចឹមអស់ទៅណាដល់ពេលមង្គលមួយទៀតវាតកតងរឿងផ្លូវចិត្តមិនមែនថាឲ្យតកាយសុខហើយសោះតែកាយមង្គលមែនទេណាអ្នករកស៊ីទុច្ចរិតអាចថាកាយពួកគេសុខមែនអត់ទេទទួលស្គាល់ការពិតលុយសបោចាយគ្រប់គ្រាន់ទៅស៊ីហូឃ្វីអាចថាកាយរបស់គេសុខប៉ុន្តែរឿងផ្លូវចិត្តរបស់គេបានសាងបាបរួចទៅហើយអ្នកបាបនេះដែលវានឹងនាំមកនៅក្តីទុកបំផ្លាញនៅកាយនឹងវិញអញ្ចឹងណាដល់ពេលអញ្ចឹងកាយនឹងអាចនឹងមិនជាមង្គលទេអាចនឹងមិនយូរអង្វែងទេព្រោះទុច្ចរិតរបស់អ្នកដោយអ្នករីស៊ីប្រកបខាងចោលណាបើថាចោលតូចតាចក្រោមច្បាប់អាហ្នឹងទៅអាសុខតាមបំផ្លែនឹងទៅស៊ីសវាយផឹកស៊ីអញ្ចឹងទៅស៊ីស្រួលអីស្រួលដេកស្រួលទៅលុយគេស្រាប់ហ្នឹងប៉ុន្តែតែប្រហែលតិចគេចាប់ដាក់គុកទៅឃើញវាទាញហ៎វាទៅបំផ្លាញក្តីសុខផ្លូវកាយវិញហ៎វាអត់ជាមង្គលទេព្រោះអ្នកឯងធ្វើនឹងវាអត់ត្រូវតែបើអ្នកប្រឹងប្រែងរកស៊ី
រកស៊ីដោយសុចរិតណាហើយយកលុយទៅចាយទៅទៅដេកស៊ីនោះទៅបាច់ងើបទេមួយអាទិត្យនៅនោះទៅសួរថាណានាទៅរករឿងយើងយើងមានលុយខ្លួនយើងប្រាក់ខែខ្លួនយើងអីខ្លួនយើងការងារសុចរិតយើងឈប់ធ្វើការងារមួយអាទិត្យឲ្យដេកស៊ីសុបាយដឹងតែពីដើរលេងសួរថាណានាទៅទាញយើងមកវិញមែនអត់ប៉ុន្តែសាក់យើងទៅធ្វើចោលមើលលុយកាក់ដែលយើងបានទីចាយវាសុបាយដែររឿងកាយនេះវាសុខមែនណាកាយនោះវាមិនដឹងអីទេឲ្យតែដាក់ទៅឆ្ងាញ់នឹងវាសុខហើយបាទនៅពេលទាំងវើដែលយើងធ្វើទៅនឹងតាមផ្លូវចិត្តវាជាបាបវានឹងនាំមកនៅផលធ្វើឲ្យកាយនឹងជាទុកវិញបើភាពជាក់ស្ដែងក្នុងពេលឥឡូវថាគេចាប់ដាក់គុកគេវាយទាត់ធាក់បែកមុខបែកមាត់អញ្ចឹងទៅអញ្ចឹងណាបើថាចោលក្នុងខ្នងធំទេមានអត្តពលទេក៏រស់សិនទៅគ្រប់គ្រងនៅបានសិនអញ្ចឹងទៅប៉ុន្តែទីបំផុតនេះវាគង់តែជួបរឿងនឹងដែរអញ្ចឹងណាអ្វីដែលជាមង្គលផ្លូវកាយនឹងវាទាត់តែអ្នកធ្វើរឿងសុចរិតត្រឹមត្រូវដែរបានអាចកើតជាមង្គលផ្លូវកាយដល់ពេលមង្គលផ្លូវចិត្តវាតកតងរឿងការបំពេញសេចក្តីល្អការបំពេញសេចក្តីល្អជាមង្គលត្រង់ណាវាត្រង់ថាធ្វើឲ្យខ្លួនឯងសុខផុតចាកអន្តរាយនឹងផងជនដតីដែលនៅជុំវិញខ្លួនយើងហ្នឹងណាសង្គមទូទៅហ្នឹងនឹងបានសុខដោយការយល់ត្រូវដោយចិត្តល្អរបស់យើងនឹងផងហើយអាចិតល្អដែលយើងធ្វើការជួយជនដតីហ្នឹងវាជាបុណ្យកុសលនឹងការនាំមកនៅវិបាកសាងនៅនាមក្នុងរូបថ្មីឬវាចូលទៅឧបត្ថម្ភនៅនាមនឹងរូបក្នុងពេលឥឡូវហ្នឹងឲ្យវាស្រស់ថ្លាតាមនឹងផងបើយើងធ្វើឲ្យត្រូវខ្ញុំទាំងកាយទាំងចិត្តហ្នឹងកើតក្តីសុខអាហ្នឹងគេហៅថាមង្គលសេរីសុខស្ដីនឹងហើយវាអញ្ចឹងណាឥឡូវពេលវេលានៅសល់ប្រហែល8នាទីទៀតទេឥឡូវខ្ញុំកណាអាភិបមិនបាននិយាយអំពីថាមង្គល38ប្រការហ្នឹងស្អីខ្លះហើយយើងបញ្យលពីណាទៅមុននេះតើបាននិយាយទេគ្រាន់និយាយនិទានខាងដើមហើយនឹងចង់គូសបញ្ជាក់បន្ថែមទៅលើអ្វីជាមង្គលថាឲ្យញោមបានយល់ថាវាតកតងរឿងកាយនិងចិត្តរបស់យើងតែប៉ុណ្ណោះបើយើងធ្វើអ្វីមួយចម្រើនដល់ផ្លូវចិត្តជាបុណ្យកុសលហើយកាយរបស់យើងធ្វើទៅហើយវាចម្រើនក្តីសុខអានឹងជាមង្គលហើយវាមិនអាចទៅរកមង្គលទៅលើអ្វីផ្សេងទេព្រោះមង្គលប្រភពរបស់វាតកតងកាយហើយនិងចិត្តតែប៉ុណ្ណោះយ៉ាងយើងពិចារណាមើលខ្លួនឯងទៅថាអញត្រូវធ្វើអីខ្លះបានកាយនិងសុខនោះគិតរួមទៅអូមានតែធ្វើស្រុកឲ្យចម្រើនទេបានកាយនិងសុខបើទៅតែឯងវាមិនសុខទេអញធ្វើមិនតែបានចិត្តសុខអត់មានតែរឿងចិត្តល្អទេចិត្តបនកុសលតែបានសុខព្រោះចិត្តខូចទោះថាវានាំក្តីសុខដល់កាយមិនប៉ុន្តែវាទាញកាយឲ្យទុកវិញអញ្ចឹងមានតែរឿងចិត្តល្អទេបាននាំសុខឥឡូវខ្ញុំកណាស្មារភាពសូមចូលរួមប៉ុណ្ណឹងចុះតាមសមគួរដល់ពេលវេលាព្រោះពេលវេលាមានកំណត់សូមប្រគល់ឲ្យលោកម្ចាស់អ្នកសម្របសម្រួលវិញនិមន្តស្រាយបញ្ជាក់បន្ថែមអំពីបបហេតដែលនាំឲ្យកើតនៅមង្គលហើយបានពន្យល់គាត់ខ្វាយយ៉ាងច្រើនហើយខ្ញុំកណាត្មាភិបក៏សង្ឃឹមថាទាំងប្រសងក្តីទាំងពុទ្ធបរិស័ទដែលបានស្ដាប់តាមវិទ្យុក្តីដែលកំពុងតែតាមដានស្ដាប់តាមរយៈបណ្ដាញសង្គម Facebook ពិតជាបានយល់អំពីលំនាំនៃការកើតមង្គលហើយចំណុចណាដែលវិជ្ជមានយើងគួរត្រាប់ចំណុចណាដែលអវិជ្ជមានយើងមិនគួរត្រាប់ទេតួយ៉ាងដូចជាការប្រកាន់នៅមង្គលរៀងរៀងខ្លួនរបស់អាចារ្យទាំង3ហ្នឹងវាធ្វើឲ្យមានការបែកបាក់ចៃជាបាក់ចៃជាពួកមិនត្រឹមតែពពួកមនុស្សធម្មតាទេរហូតដល់ពពួកទេវតាហ្នឹងក៏មានការប្រកាន់បាក់ពួកតាមការស្រឡាញ់ហើយដូចលោកម្ចាស់ដែលជាធម្មវាគ្មិនព្រះអង្គបានបញ្ជាក់ឲ្យថាបើគ្រាន់តែស្វែងរកមង្គលហេតុដល់នាំឲ្យការសុខចម្រើនដូចគ្នាហេតុអីបានចាំបាច់វាកើតទៅជាចំនួនអត់ទៅជាការប្រកាន់ចាំបាច់កាច់បាក់គ្នាទៅអីចាំបាច់កាច់បំបាក់ចាំបាច់កាច់មូលចាំបាច់ធ្វើទុកបុកម្នេញគ្នានេះជាមូលហេតុដែលយើងគួរគិតគូរពិចារណា
ហើយបើយើងមើលមកក្នុងសង្គមរបស់យើងជាក់ស្ដែងថាអ្នកនយោបាយមិននិយាយតាមត្រង់ចឹងថាអ្នកនយោបាយក្តីអីក្តីដែលគាត់ធ្វើនយោបាយគ្មានអ្នកនយោបាយណាប្រកាសចេញមកថាគាត់ធ្វើនយោបាយដើម្បីបំផ្លាញស្រុកទេគឺអ្វីណាដែលគាត់ដាក់មកជាយន្តការរបស់គាត់ក្នុងការដឹកនាំគឺសុទ្ធតែដើម្បីជួយដឹកនាំធ្វើម៉េចឲ្យប្រទេសរបស់ខ្លួននឹងមានការរីកចម្រើនមានការអភិវឌ្ឍប៉ុន្តែរបៀបនៃការធ្វើរបស់គាត់នឹងហាក់បីដូចជាយល់ថាបើក្រៅពីក្រមក្រៅពីបករបស់ខ្លួនទៅវាបកផ្សេងនឹងវាមិនត្រូវវាមិនល្អវាអញ្ចេះវាអញ្ចោះអញ្ចឹងជាមូលហេតុវាចេះតែមានការប៉ះពៀគ្នានេះជាលំនាំដែលយើងធ្លាប់មានហើយក្នុងនីតិានដែលនាំមកការជាមង្គលនឹងអញ្ចឹងយើងគូសិក្សាជាពិសេសពុទ្ធបរិស័ទពលរដ្ឋខ្មែរយើងតែម្ដងដែលយើងគូសម្លឹងយើងគូត្រេះរិះនៅក្នុងចំណុចនេះទាំងអស់គ្នាហើយដោយសារពេលវេលាខ្លីមានកំណត់តែ1ម៉ោងញោមមកហើយវាមកលើសម៉ោងទៀតអញ្ចឹងមិនបាននិយាយអីច្រើនទេអញ្ចឹងសន្មតរឿងមង្គលខាងដើមនេះមានប្រមាណប៉ុណ្ណឹងមិនបានបន្តទៅទៀតទេហើយបើថ្ងៃស្អែកយើងមានឱកាសអាចមកផ្ទាល់បាននឹងបន្តប្រធានបទនឹងបន្តទៀតព្រោះហើយអញ្ចឹងមុននឹងបញ្ចប់នៅកម្មវិធីនេះខ្ញុំកណាត្មាភិបក៏សូមប្រគេននឹងជូនបុណ្យកុសលចំពោះកណ្ណាកូនចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់សូមឲ្យបាននូវចំណៃនៃបញ្ញាគ្រប់ព្រះអង្គគ្រប់គ្នាកុំបីខ្លាចជាបការៈដតីឡើយសូមអនុមោទនីនិងអរគុណចំពោះការយកព្រះតីទុកចិត្តស្ដាប់នៃការផ្សាយសំឡេងព្រះធម៌នៃមូលនិធិពិសិដ្ឋបានមិញបាត់ហើយបាទសូមរងចាំតាមការស្ដាប់បន្តទៀតនៅថ្ងៃស្អែកនៅវេលាដូចដែរតម្រានប៉ូលីញោមចប់ប៉ុណ្្នឹងសិនហើយចាំអាត្មាទួល friend ញោមអ្នក add មកហ្នឹងតម្រានប៉ូលីញោម